បាទសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំបាទ Pattern វិលត្រឡប់វិញជាមួយនឹងវីដេអូថ្មីអញ្ចឹងថ្ងៃនេះខ្ញុំចង់ចែកម្លែកបន្តិចបន្តួចទាក់ទងជាមួយនឹងការប្រើកម្មវិធីដើម្បី record screen ទៅលើ PC របស់យើងឲ្យបាន resolution ខ្ពស់ 1080 Full HD 60 frame ដែលយើងប្រើជាមួយនឹងកម្មវិធី OBS Studio អញ្ចឹងបើសិនជាបងប្អូនអត់ទាន់មាន software កម្មវិធីមួយហ្នឹងបងប្អូនអាចចូលទៅ download បានដែលខ្ញុំបានដាក់ link នៅក្នុង description នៃវីដេអូមួយនេះបងប្អូនអាចចូលទៅ download បានដោយ free បាទអញ្ចឹងមកពេលយូរយើងចូលទៅក្នុងកម្មវិធីរបស់គ្នាអូខេអញ្ចឹងនេះគឺជា interface របស់កម្មវិធី OBS អញ្ចឹងដំបូងឡើយបងប្អូនទៅ setting យើងចូលមក setting សិនបន្ទាប់មកកន្លែង general ជាមួយ stream ហើយ hotkey advanced គឺយើងអត់និយាយទេនៅក្នុងវីដេអូហ្នឹងយើងនិយាយតែពី output ហើយជាមួយនឹង audio បន្ទាប់មកគឺ video អញ្ចឹងយើងចូលមកក្នុង output សិនមកអញ្ចឹង output អ្វីដែលយើងសំខាន់យើងទៅកំណត់ទី1គឺ stream ហើយទី2គឺ recording ទៅកំណត់ setting នេះកន្លែងហ្នឹងអញ្ចឹងកន្លែងនេះដំបូងឡើយគឺវានឹងចេញពាក្យ sample ណាកន្លែងហ្នឹងអញ្ចឹងបងប្អូនត្រូវតែយក advanced អូខេហើយនេះគឺជា setting ដែលខ្ញុំបានកំណត់ហើយអញ្ចឹងបងប្អូនអាច scope ហើយបងប្អូនវាយតាមហ្នឹងទៅក៏បានអញ្ចឹងដំបូងឡើយវានឹងចេញ x 264នៅកន្លែង recorder ហ្នឹងអញ្ចឹងយើងរើសយកកន្លែង h 260 new អញ្ចឹងមកកន្លែងហ្នឹងហើយកន្លែង recal output នេះយើងយកមកយក Full HD បាទ Full HD គឺ1920 គុណនឹង1080នៅកន្លែងហ្នឹងហើយ recal control នេះយើង rate control បាទសំទោស rate control យើងយក CBR ហើយកន្លែង bitrate យើងយក2500នៅកន្លែងហ្នឹងហើយ keyframe interval យើងយក0ហើយកន្លែង preset នេះយើងយក quality ណាហើយ profile យើងយក main នៅកន្លែងហ្នឹងបន្តមកទៀត GPU យើងយក0ហើយជាមួយនឹង MB frame គឺយើងយក2បន្តមកយើង apply ទៅអូខេ apply ហើយយើងទៅកំណត់កន្លែង record អញ្ចឹង record កន្លែង type នេះគឺយើងយក standard ហើយកន្លែងនេះគឺជាកន្លែងដែលយើងរើស browser ដែលយើងដាក់ទៅពេលដែលយើង record អញ្ចឹងណាអញ្ចឹងនេះបងប្អូនអាចចូលទៅកន្លែងហ្នឹងហើយរើសនៅកន្លែងណាមួយដែលបងប្អូនចង់ record ទៅបន្ទាប់មកកន្លែង record format យើងយក file mp4 file mp4 បន្ទាប់មក recorder នេះកន្លែង audio track យក1ហើយ recorder យើងយក x 264ហើយ record output យើងយក1980 1920គុណ1080នៅកន្លែងហ្នឹងហើយកន្លែង rate control យើងយក CBR ដដែលហើយកន្លែង bitrate យើងយក30000នៅកន្លែងហ្នឹងហើយkeyframe interval យើងយក2ហើយកន្លែង CPU យើងយក very fast ហើយជាមួយនឹង main profile យក main ហើយ tone យក none ហើយយើងអូខេទៅអញ្ចឹងកន្លែងបើសិនជាបងប្អូនបើកមកខុសផ្លាយពីកន្លែងហ្នឹងបងប្អូនអាចចូលទៅសេរីបាននៅកន្លែងហ្នឹងណាហើយយើងចុច apply ទៅយើងចុច OK ទៅនេះចុច OK ចឹងមកបន្តមកទៀតកន្លែង video អញ្ចឹងកន្លែងនេះគឺជាកន្លែងសំខាន់ដែលបងប្អូនបើសិនជាបងប្អូនកំណត់នៅកន្លែងនេះខុសមានន័យថាវីដេអូរបស់បងប្អូនពេលដែលយើង record ទៅវាអត់ច្បាស់ទេអញ្ចឹងយើងត្រូវតែកំណត់ទី1ខាងលើគឺយើងត្រូវតែយក resolution 1920គុណ1080លើទាំងក្រោមគឺដូចគ្នានៅកន្លែងហ្នឹងបន្ទាប់មកនៅកន្លែងនេះគឺយើងយក36 sample កន្លែងហ្នឹងណាហើយបន្ទាប់មកនៅខាងក្រោមគឺគេចង់និយាយពី frame rate បាទ common fps level value គឺតកតងជាមួយនឹងវាមានចាប់ពី10 frame រហូតដល់60 frame អញ្ចឹងយើងយក60 frame គឺ smooth ល្អពេលដែលយើងតកតងជាមួយនឹងការ record game ឬក៏យើង live stream គឺ smooth ល្អនៅកន្លែងហ្នឹងបន្តមកទៀតយើងពេលដែលយើងកំណត់ហើយគឺអស់ហើយនៅកន្លែងហ្នឹងយើងចុច OK ទៅបន្តមកដើម្បីដែលយើងចង់ record បានដើម្បីយើង record បានយើងត្រូវបង្កើតនៅទី1គឺ display capture ជាមួយនឹង audio input capture នៅកន្លែងហ្នឹងអញ្ចឹងពេលដែលបងប្អូនអត់ទាន់បង្កើតទេសម្រាប់ software ថ្មីអត់ទាន់បានប្រើវាច្បាស់ជាអត់ឃើញនៅកន្លែងហ្នឹងអញ្ចឹងខ្ញុំ remove ចោលសិនអូខេខ្ញុំចាប់ផ្ដើមសារថ្មីហ្មងអូខេអញ្ចឹងកន្លែងនេះកំណត់បានខ្ញុំកំណត់ហើយអញ្ចឹងអូខេដល់ពេលដែលបងប្អូនចេញមកអញ្ចឹងណាបងប្អូនចូលកន្លែងសញ្ញាបូកនេះចូលមកកន្លែងសញ្ញាបូកហ្នឹងមកយើងរើសទី1គឺ audio input បាទសំទោសគឺយើងយកនេះសិនយើងយក display capture មកកន្លែងនេះគឺយើងអាច rename បានបើយើងចង់ដាក់ថាខ្ញុំដាក់
Stir pattern អូខេហើយចុចអូខេមកនេះបន្តមកទៀតនេះវានឹងបញ្ជាក់ resolution របស់យើងគឺ Full HD 1080ហើយយើងចុចអូខេមកមួយទៀតយើងចុចទៅកន្លែងសញ្ញាបូនតដែរហើយយើងយក audio input capture នៅកន្លែងហ្នឹងយ៉ាបន្តមកកន្លែងនេះគឺយើងអាច rename មកដូចគ្នាអញ្ចឹងកន្លែងនេះខ្ញុំអត់ share rename យ៉ាបន្តមកយើងនេះមកអូខេមកបន្តមកកន្លែងហ្នឹងវានឹងឲ្យរើសវានឹងដាក់នេះម៉ៃដែលយើងប្រើវានឹងប្រាប់យើងអូខេអញ្ចឹងកន្លែងហ្នឹងគឺខ្ញុំប្រើជាមួយនឹង microphone Razer អញ្ចឹងខ្ញុំយកចុចវាអូខេមកនេះយើងនឹងអាចបានហើយបន្តមកពេលដែលយើងកំណត់នឹងបានហើយយើងគ្រាន់តែចុចកន្លែង start record មកគឺអូខេតែម្ដងយើងអាច record បានតែម្ដងហើយ resolution គឺបាន full HD ហើយជាមួយនឹង60 frame គឺ smooth បានល្អអូខេអរគុណច្រើនបងប្អូនទាំងគ្នាសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះហើយសង្ឃឹមថាវីដេអូមួយនេះនឹងអាចជួយដោះស្រាយបញ្ហារបស់បងប្អូនទាំងគ្នាហើយបើសិនជាបងប្អូនពេញចិត្តនៅវីដេអូមួយនេះសូមកុំភ្លេចជួយ like ហើយ share ផងហើយកុំភ្លេចជួយ subscribe channel YouTube ដើម្បីទទួលបាននៅវីដេអូថ្មីច្រើនថែមទៀតហើយនៅវីដេអូក្រោយខ្ញុំនឹងបង្ហាញបងប្អូនអំពីកម្មវិធីកាត់តវីដេអូ Adobe Premiere ថ្នាក់ដំបូងសម្រាប់បងប្អូនដែលគាត់មិនទាន់ចេះសោះបាទខ្ញុំនឹងប្រាប់អំពីការរៀបចំ footage ឲ្យបានល្អដើម្បីងាយស្រួលនៅក្នុងការកាត់តការបង្កើត sequence ឲ្យបានចំស្តង់ដារហើយជាមួយនឹង setting មួយចំនួនទៀតអូខេអញ្ចឹងខ្ញុំនឹងវិលត្រឡប់មកជួបបងប្អូនទាំងអស់គ្នាវិញនៅវីដេអូក្រោយជម្រាបលាបងប្អូនទាំងគ្នាជួបគ្នានៅវីដេអូក្រោយ